អ okay, so okay. ូខេសួស្តីអ្នកនរខ្ញុំមើលជួបខ្ញុំមកទេពី Channel Video Key Channel ហ្នឹងហើយអ្នកនរទាំងគ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីកលើកខ្លីមួយនៅលើ iPhone បើមិនជាអ្នកនរទាំងគ្នាបានចូលមើលអីកុំភ្លេចជួយ Subscribe ជួយសញ្ញាកណ្ដឹងដើម្បីចម្លងចិត្តរបស់ខ្ញុំហើយបើមិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយ Like ម្នាក់មួយផងហ្នឹងហើយអ្នកនរទាំងគ្នាថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីរបៀប Air Keyboard នៅលើ iPhone វាមាន Scene បូវតែម្ដងហ្នឹងហើយអ្នកនរទាំងគ្នាអញ្ចឹងបើមិនជាអ្នកនរទាំងគ្នាចង់បានជាលក្ខណៈជាអឺ នៅវាអសដូចជាចិនដូចជាកូរ៉េឬក៏ភាសាឯផ្សេងផ្សេងយើងអាច add keyboard នៅលើ iPhone របស់យើងផ្ទាល់តែម្ដងដោយមិនចាំបាច់ដំឡើងកម្មវិធីដោយ Android ទេអ្នកទាំងគ្នាអញ្ចឹងយើងកុំអោយខាត់ពេលយូរអញ្ចឹងខ្ញុំឧទាហរណ៍ថាអឺនេះជាភាសាអង់គ្លេសហើយនេះគឺជាភាសាខ្មែរហើយនេះគឺជាភាសាចិនបើសិនជាអ្នកទាំងគ្នាចង់ add keyboard ណាមួយទៀតអ្នកទាំងគ្នាគ្រាន់តែស្កត់លើកន្លែងសញ្ញាផែនដីនេះមក តែបន្តមកទៀតអ្នកនរគ្នាគ្រាន់តែចុចពាក្យថា keyboard setting មកហ្នឹងហើយហើយយើងយកអាខាងលើនេះយើងយកអាខាងលើដល់ហើយបន្តមកទៀតគឺយើងចូលពាក្យថា add new keyboard ហ្នឹងមកនេះគឺមានភាសាច្រើនមែនទែនអញ្ចឹងបើមិនដូច្នេះអ្នកនរគ្នាចង់បាននូវភាសាមួយណាអ្នកនរគ្នាអាចជ្រើសបានគឺមានច្រើនខ្ញុំអនអ្នកនរគ្នាមានទាំងជប៉ុនមានទាំងកូរ៉េមានទាំង អាននិយាយទៅគឺមានច្រើនហ្នឹងហើយអ្នកនរគ្នាបើសិនជាអ្នកនរគ្នា search រកมันឃើញទេឧទាហរណ៍ថាជប៉ុនយើងគ្រាន់តែវាយពាក្យថាជប៉ុនមកនេះចេញមកហើយឃើញអត់អ្នកនរគ្នាគឺជប៉ុននេះហ្នឹងបើសិនជាអ្នកនរគ្នាចង់ add អ្នកនរគ្នាគ្រាន់តែចុចហ្នឹងមកហើយយើងយោអាកន្លែងណាដែលយើងពេញចិត្តហើយយើងចូលសរសេរយើងចុចពាក្យហ្នឹងមកគឺរួចជាការស្រេចអញ្ចឹងយើងចូលសរសេរទាំងអស់គ្នា នេះខ្ញុំអរអ្នកនរគ្នាគឺចេញមកជាជប៉ុនតែម្ដងប៉ុន្តែគឺខ្ញុំអត់ចេះទេមិនដឹងជាអ្វីបែបណាទេអញ្ចឹងខ្ញុំគ្រាន់តែឧទាហរណ៍ថាបើសិនជាអ្នកនរគ្នាចង់ add នៅ keyboard មួយណាអ្នកនរគ្នាអាច add នៅខ្លួនឯងហើយវាមានភាពសុងសីស្រួលមែនដែរតែនដោយមិនចាំបាច់ប្រើប្រាស់នៅ app ណានោះទេហ្នឹងហើយអ្នកនរគ្នាបើសិនជាអ្នកនរគ្នាចង់លុបទៅវិញអ្នកនរគ្នាគ្រាន់តែចូលមកនឹងមកហើយចុចកន្លែងនឹងដដែលមកអ្នកនរគ្នា យើងចុចឲ្យជាប់មកហើយយើងយកពាក្យថា keyboard setting វិញមកហើយបន្តមកទៀតយើងយកឲ្យកន្លែង add keyboard ហើយយើងអស់មកស្ដាំទុឆ្វេងមកគឺវាចេញពាក្យថា delete ដែរអញ្ចឹងយើង delete វាចោលមកគឺរួចជាការស្ដាច់ឃើញអត់អ្នកទាំងអស់គ្នាគឺអស់បបាក់អីទេអូខេការចែករំលែកខ្លីមានតែប៉ុណ្្នឹងអរគុណតាកាយចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ